ពុកម៉ែបងប្អូនទាំងអស់គ្នាដែលពេញនិយមតាមដានតម្រុយឆ្នោតយួនប្រចាំថ្ងៃ បាទ។ អញ្ចឹងសម្រាប់ថ្ងៃថ្មី បាទ ថ្ងៃនេះដែរ ថ្ងៃទី14 បាទ ខែ6 ឆ្នាំ2026 បាទ admin យើងបានរៀបចំតម្រុយទុកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាយកទៅផ្សងសំណាងហេងហេទាំងអស់គ្នា បាទ។ តើអញ្ចឹងកុំឲ្យខាតពេលចាំយូរ យើងចូលទៅកាន់តម្រុយរបស់យើង បាទ។ ហើយសម្រាប់បងប្អូនដែលមកក្រោយៗ បាទ សូមជួយ like ជួយ comment ហើយដាក់សញ្ញាកណ្ដឹងឲ្យបងប្អូនម្នាក់មួយផង បាទ ដើម្បីទទួលបានវីដេអូតម្រុយឆ្នោតមុនគេជារាល់ថ្ងៃរាល់ពេលដែលបងប្អូនផុសវីដេអូ បាទ។ ចឹងយើងចូលទៅកាន់អុសខ្ទង់របស់យើង បាទ។ អុសខ្ទង់របស់យើងថ្ងៃនេះ admin មានអុស0និងខ្ទង់5 បាទ។ យើងមានអុស0និងអុស5 អញ្ចឹងអុសខ្ទង់របស់យើងយើងមានប៉ុណ្ណឹងហើយ តម្រុយរបស់ admin ហ្នឹងសម្រាប់ម៉ោង4កន្លះ6កន្លះ បាទ។ ហើយបើពុកម៉ែបងប្អូនអាចយកទៅផ្សងសំណាងម៉ោងណាផ្សេងក៏បានដែរ អត់មានប្រកាន់ម៉ោងប្រកាន់ប៉ុស្តិ៍ទេ បើសិនជាពុកម៉ែបងប្អូនស្រឡាញ់ម៉ោងណាផ្សេងអញ្ចឹងណា។ តើជាបន្ទាប់យើងចូលដល់ពីលេខរបស់យើងហ្នឹង admin មាន4គ្រាប់ដែរឲ្យពុកម៉ែបងប្អូន យើងមាន50 05 56និង06 បាទ សម្រាប់ពីលេខ។ អញ្ចឹងពីលេខរបស់យើងហ្នឹងមាន5គុត05 56និង06 បាទ។ ឥឡូវយើងចូលដល់3លេខគុណវិញ 3លេខគុណរបស់យើងហ្នឹង admin មាន550គុតនិង024គុណ បាទ។ 3លេខរបស់យើងហ្នឹងក្របធំយើងមាន024គុណហើយនិង550គុត បាទ។ ចឹងសម្រាប់តម្រុយថ្ងៃនេះរបស់ admin យើង បាទ ឈានចូលមកដល់ទីបញ្ចប់ហើយ មានតែប៉ុណ្្នឹងឯង បាទ ខ្លីៗទេ បាទ សម្រាប់ពុកម៉ែបងប្អូនយកទៅកំសាន្តលេង បាទ។ សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នា បាទ ហេងហេងនិងចាក់ត្រូវទាំងអស់គ្នា បាទ ទាំងលេខតូចនិងលេខធំ បាទ។ ជំរាបលា បាយបាយ។